បាន no នៅថ e ្ងៃនេះដែរអគ្គរមហ៊ុនមនីបានអញ្ជើញសម្ពោធនៅក្រុមហ៊ុន MR Drilling និង Job Center ដើម្បីឆ្លើយតបតម្រូវការការងារបច្ចុប្បន្ននៃសម័យបច្ចេកវិទ្យាចំនួនទី4ដែលក្រុមហ៊ុនមួយចំនួនគឺប្រជុំនៅក្នុងការស្វែងរកបុគ្គលិកដែលមានចំណា쏨ស្របទៅបំពេញការងារតាមស្ថាប័នឬក៏សហគ្រាសរបស់ខ្លួនក្នុងពិធីសម្ពោធនេះធ្វើឡើងនៅថ្ងៃ8មិថុនា2022ដោយមានការជួបពិធីសํานាក់លោកចំទៀវយឹមឆៃលិនប្រធានក្រុមប្រឹក្សាប្រតិបត្តិនៃក្រុមហ៊ុន MR training and job center និងនៃអង្គការសេរទីអភិបាលនៃក្រុមហ៊ុន एमO training and job center ព្រមទាំងប្រធានសភាគមធុរកិច្ចជាតិញាមកចាស់សហគមន៍និងភិយុកសិតយុមកពីបណ្ដាស្ថាប័នឯកជននានាសរុបចំនួន230នាក់ជាមួយនឹងពាក្យស្លោកដោយផ្សារភ្ជាប់យុវជនតនឹងឱកាសការងារនៅថ្ងៃអនាគត បាយសកម្មដង្គោលដៃចំបងរបស់ក្រុមហ៊ុន MR Training និង Job Center គឺរួមចំណែកជាមួយនឹងរាជរដ្ឋាភិបាលខណទងការពង្រឹងនិងពង្រីកសក្តានុពលរបស់វិស័យឯកជនក៏ដូចជាចូលរួមចំណែកក្នុងការកសាងធនធានមនុស្សដែលជាកំពឡាំងចលករដ៏សំខាន់នៅក្នុងការរួមចំណែកជំរុញសេដ្ឋកិច្ចតាមរយៈកម្ពុជាក្នុងអត្រានិកម្មភាពក្នុងទីផ្សារការងារផងដែរ ទន្ទឹមនេះដើម្បីសម្រេចបាននូវចក្ខុវិស័យខាងលើក្រុមហ៊ុនបានកំណត់នៅបេសកកម្មស្ណូរបស់ខ្លួនដែលរួមមានលើកម្ពស់ស្តង់ដារនៃសមត្ថភាពដែលផ្ដល់ដោយកម្មវិធីបណ្ដុះបណ្ដាលដែលមានគុណភាពខ្ពស់ដើម្បីបំពេញតម្រូវការអាជីវកម្មដែលកំពុងតែកើនឡើងនិងផ្ផ្សាភ្ជាប់នឹងយុវជនដែលមានចំណេះចំណាញសមត្ថភាពវិទ្យាជីវៈទៅនឹងទីផ្សារការងារដ៏សមរម្យនេះពេលបច្ចុប្បន្ននេះ លោកចំទៀវងួនសូនីនាយកការគ្រប់គ្រងក្រុមហ៊ុន MR Training និង Job Center បានដឹងថាក្រុមហ៊ុនបានបដោតទៅលើសក្តានុពលយុវជននិងសំឡឹងឃើញថាដំដែងក្នុងការងារក្នុងកម្រិតដំបូងគឺមានសារៈសំខាន់ MR Training and Job Center បានបដោតទៅលើដំដែងកម្រិតបឋមដែលជាចំណុចចាប់ផ្ដើមនៃបុគ្គលគ្រប់គ្នាលោកចំទៀវជឿជាក់ថាមនុស្សម្នាក់ៗសុទ្ធតែចាប់ផ្ដើមការងារពីកម្រិតដំបូងហើយដំដែងនេះគឺជាអ្នកដដែលអនុវត្តនិងប្រតិបត្តិ ក៏ដូចជាឈោនៅជួមុខជាមួយនឹងអតិថិជនរបស់លោកអ្នកដូច្នេះពួកគាត់សំខាន់ហើយការជ្រើសរើសនិងបំពួនតាមរយៈការបណ្ដុះបណ្ដាលពីតត្តភាពជាក់ស្ដែងអំពីការងារពិតប្រាកដដល់ពួកគាត់គឺរកតែសំខាន់ហើយនេះគឺជាចំណុចដែលក្រុមហ៊ុនផ្ដោតការយកចិត្តទៅដាក់យ៉ាងខ្ពស់បំផុតជាមួយគ្នានេះ អ្នកអគ្គញាស្រីឫទ្ធិបានលើកឡើងដថាកម្ពុជាយើងមានប្រជាជនវ័យក្មេងចំនួនច្រើនណាស់ដែលមានឆន្ទៈប្រកបដោយសេចក្តីស្វាហាប់ក្នុងការកសាងជីវភាពរស់នៅនិងចូលរួមចំណាយស្ថាបនិកប្រជាជាតិឲ្យកាន់តែប្រសើរឡើងក៏ប៉ុន្តែគឺដោយសារតៃពូកេអាចខ្វះនៅកត្តាជំរុញដើម្បីឲ្យខ្លាយជាអ្នកខ្លាំងពូកែប្រកបឯកទេសកសលផ្សារភ្ជាប់ជាមួយនឹងការងារដែលរុគេកំពុងធ្វើដូច្នេះហើយយើងបានបង្កើតនៅ MO Training and Job Centre នេះក្នុងបំណងដើម្បីដោះស្រាយកម្រិតនេះនៅក្នុងទីផ្សារកម្ពុជាដោយការបដិបត្តិ តាមផ្នែកធនធានចំណេះដឹងខាវវិជាជីវៈបំផាមដល់ពលគាត់ MOTJC ត្របាក់បង្កើតឡើងជាវេទិកាមួយសម្រាប់ផ្សារភ្ជាប់យុវជនជាមួយនឹងកលានិវត្តភិបដែលបានពីនិយោជកដែលមានបបិសាទដល់បំផុតរបស់កម្ពុជាគោលដៅរបស់យើងសាមញ្ញបំផុតគឺដើម្បីភ្ជាប់មនុស្សវ័យក្មេងដែលមានទេពកោសលឲ្យសមស្របទៅនឹងអាជីពការរបស់យើង គណៈវិធីសម្ពោធនេះដែរលោកជំទាវយឹមឆៃលីនប្រធានក្រមប្រឹក្សាប្រតិបត្តិនៃក្រមហ៊ុន MR Training and Job Center បានថ្លែងថាក្រមហ៊ុន MR Training និង Job Center ដើរទួយទីក្នុងការផ្សព្វផ្សាយជាប់យុវជនដែលមានចំណេះចំណាញសមត្ថភាពវិជ្ជាជីវៈទៅនឹងទីផ្សារការងារដោយសម្បូរបែបនាពេលបច្ចុប្បន្នតាមរយៈការបណ្ដុះបណ្ដាលតម្រង់ទិសក្នុងការប្រឹក្សាការងារដល់យុវជន ជាពិសេសឌីសិនដែលទៅតែបញ្ចោកម្មការសិក្សាពីគ្រឹះស្ថានសិក្សានានាដើម្បីឲ្យពូកែទទួលបានចំណេះដឹងជាមូលដ្ឋានក្នុងការឈានទៅប្រកបអាជីវកម្មនានានាពេលអនាគតលោកជំទាវក៏បានបញ្ជាក់ផងដែរថាតាមរយៈសេវាកម្មរបស់ក្រមហ៊ុន MR Training and Job Center នៅយូជូក៏នឹងអាចទទួលបាននៅបុគ្គលិកដែលមានគុណវតសមស្របនិងមានការទាមខ្លួនរួចរាល់នៅក្នុងការបំពេញកាងារឲ្យចំកគោដៅក្នុងក្រមហ៊ុនសាក្រេសរបស់ពូកែដែរ ក្រមហ៊ុន MM Training និង Job Center បដញ្ញានៅជុំយុវជនតាំងពីការចាប់ផ្ដើមដំបូងនៃការងារនិងក្រុមដំណាក់កាលនៃការអភិវឌ្ឍរបស់អ្នកយើងនឹងសហការជាបន្តបន្ទាប់ជាមួយដៃគូនានាទាំងក្នុងនិងក្រៅស្រុកដែលមានបំណងក្នុងការបណ្ដុះបណ្ដាលនិងពង្រឹងនូវសក្តានុពលរបស់យុវជនកម្ពុជាឲ្យកាន់តែប្រសើរឡើងដើម្បីកម្ពុជាកាន់តែច្ពោះទៅមុខបន្តទៀត